ចែចង់ឲ្យកូនយើងបានកូនគេអត់ ចង់តាតែម៉ែខាងស្រីនោះវាកាចពេក ចូលចាញ់សោបម៉ែទូស្រីអត់ ស្អប់តិចតិចដែរហ្នឹងគ្រាន់កូនស្រឡាញ់គ្នាសោះចិត្តអាក្រក់ដែរ ចង់ឲ្យកូនរបស់យើងបានកូនខ្ទុយអត់ អត់ មូលហេតុអី ដោយសារតែវណ្ណៈខុសគ្នា វាក្រពេកមែន ហ្នឹងហើយ ឥឡូវក្មួយឯងចង់ឲ្យទូស្រីបានទូផអត់ អត់ទេ មូលហេតុអី តែត្រូវបានខ្ញុំ យកឲ្យយើងស្រឡាញ់គេដែរអី ស្រឡាញ់ ហើយចង់ឲ្យទូស្រីបានទូផអត់ បានចង់ មូលហេតុ ដោយសារខ្ញុំស្រឡាញ់ញ៉ា OK ដើមអញបានចង់និយាយថារឿងយើងចិត្តចប់ណាហើយចែចង់ឲ្យកូនយើងបានកូនគេអត់ ចង់តាតែម៉ែខាងស្រីនោះវាកាចពេក ចូលចាញ់សោបម៉ែទូស្រីអត់ ស្អប់តិចតិចដែរហ្នឹងគ្រាន់កូនស្រឡាញ់គ្នាសោះចិត្តអាក្រក់ដែរ មិនសោបវាអាចណា ស្អប់ក្បែរអាចហ្នឹង ហ្នឹង OK មិនទេចាំខ្ញុំជួយនិយាយឲ្យឥឡូវមើលសំភារម៉ែទូស្រីតិចចង់ឲ្យកូនរបស់យើងបានកូនខ្ទុយអត់ អត់ មូលហេតុអី ដោយសារតែវណ្ណៈខុសគ្នា វាក្រពេកមែន ហ្នឹងហើយ OK ចាំបើបង្ហាញខ្ញុំឲ្យបាន បាន OK ចាំឲ្យកាមេរីណា OK OK មើលសួរពូអូនអូននេះមើលមកណាក្លែនណាពូសួរតិចចង់និយាយថារឿងយើងចិត្តចប់ណា បាទ ឥឡូវក្មួយឯងចង់ឲ្យទូស្រីបានទូផអត់ ទូមួយណាពូ អាអាហេងអាហេងបានបតីអត់ អត់ទេ មូលហេតុអី តែត្រូវបានខ្ញុំ យកឲ្យយើងស្រឡាញ់គេដែរអី ស្រឡាញ់ បោះអញនេះកុំញ៉ៃញ៉ៃតោះម៉ាក់ បាទបង ហើយចង់ឲ្យទូស្រីបានទូផអត់ បានចង់ មូលហេតុ ដោយសារខ្ញុំស្រឡាញ់ញ៉ា OK ដើមអញបានឥឡូវយើងមកសួរចំណាប់អារម្មណ៍និយាយម្ដងឯងចង់និយាយថារឿងភេទយើងចិត្តចប់ហើយ ហើយ ហើយឯងចង់ឲ្យទូស្រីទូផុសចង់បញ្ចប់នៅរឿងបានគ្នាអត់ ចង់និយាយថាបានក៏បានទៅអត់ក៏អត់ទៅព្រោះយាយវានៅលាវដែរ អូយើងចង់ឲ្យចៅនៅលាវដូចយើងដែរ អឺ OK អញ្ចឹងបានខ្ញុំ single ដែរ OK ឥឡូវយើងសួរអញ្ញាម្ដងមកញ៉ាំណាបើពូសួរទេមកចង់និយាយថាហើយចង់ឲ្យអាទូស្រីបានទូផុត ចង់ មូលហេតុអី ដោយសារតែប៉ិនប៉ិនគេចង់ឃើញច្រើនដូចខ្ញុំដែរ ហើយដឹងរឿងនឹងមិនអត់ ចា រឿងនឹងទូស្រីងាប់ណា អឺមែនបង ទូផោខ្លាចជាស្ត្រីវិញតែបើសិនជាទូស្រីងាប់ទូផោបានហើយគិតមិន អត់ទេ ថាយ៉ាងខ្លាចគេជេរមែនអូហើយគូខ្លាចគេជេរមែន អត់ឥឡូវគេជេរវាពេញប្រទេសហើយនោះ យ៉ាងហ៎ គេថាឯណាបំបាយបំបាក់ស្នេហាគេនោះ តែឥឡូវវាកែខ្លួននេះតា យកបានគេកែខ្លួនលឿនណាស់ឃើញដែរ ឥឡូវសួរហេមដល់មកហេមសួរតិចហើយស្រឡាញ់បតីអត់ ស្រឡាញ់តា បតីចង់និយាយថារឿងយើងចិត្តចោលហើយហើយឯងចង់ឲ្យរឿងបញ្ចប់នៅរឿងឯងចង់ឲ្យយើងបានគ្នាចង់ថាយើងចង់ជួបពូផត ចង់ចង់ ចង់ហ៎ស្រឡាញ់ទូផមែនហ៎ ស្លាញ់ ប៉ុន្តែគ្រាន់ថារឿងហ្នឹងពូរៀបចំឲ្យអីទូស្រីងាប់ហើយទូផគោខូចចិត្តដល់ពេលខូចចិត្តហើយគោធ្វើចិត្តបានវិញទៅស្រឡាញ់អាញាវិញ